យើងមិនអាចសម្បត្តិបានទេលើកលែងតែសម្បត្តិនឹងអល់ឡោះអលហាលិហ្វបិហ្គៃរិលឡាឈីរគអក្បរការសម្បត្តិផ្សេងពីអល់ឡោះគឺជាឈីរគធំយ៉ាហ្លិហ្វប៊ីនណាប៊ីសឡាសឡាមឈីរគអសឡការសម្បត្តិនឹងណាប៊ីសឡាសឡាមឈីរគតូចយ៉ាហ្លិហ្វប៊ីយ៉ាស៊ីនឈីរគអសឡាلأن ياسين عند قول البعض أنه اسم من أسماء النبي صلى الله عليه وسلم إذا لا يصح الحلف بالنبي صلى الله عليه وسلم هاي سمان نج ياسين كداي كا هام قاد داي في كي جيب الكار شريك تو ببرو ياسين شمو مو كنون جمنام شمو لأخنا بوه النبي صلى الله عليه وسلم يحلف بالأولياء بالصالحين بالحياة ការសម្បត្តិនឹងតវ៉ាលីទាំងឡាយដែលសលីហ៊ីនទាំងអស់ហ្នឹងក៏ជាការដែលហាមឃាត់ជាប្រការឈិរិកអ៊ីម៉ាអានយ៉ាហ្លិហ្វាប៊ីឡាអូឡាយ៉ាហ្លិហ្វយ៉ាស្គុតយើងអាចសម្បត្តិបានលុះត្រាតែសម្បត្តិជាមួយនឹងអល់ឡោះឬក៏យើងមិនសម្បត្តិ